អង្គព្រះមហាក្សត្របរមនាថសិហមុនីជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់និងសូមក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងពីរគណៈនិងសូមគោរពបណ្ឌិតបញ្ញវន្តទាំងអស់ជាទីគោរពនិងសូមគោរពបងប្អូនជនជាតិជាទីស្នេហាតែនេះខ្ញុំមានកិត្តិយសដែលបានចូលរួមនៅក្នុងកម្មវិធី Idea Talk របស់កម្ពុជាដេលីថ្ងៃនេះការពិភាក្សាគឺក្រោមធានបទតើអ្នកនយោបាយអសិលធម៌បង្កហានិភ័យអ្វីខ្លះសម្រាប់សង្គមជាតិខ្ញុំមានចំណុច3ដែលត្រូវលើកយកមកនិយាយនៅពេលនេះទី1ខ្ញុំចង់និយាយអំពីពីអសិលធម៌ទី2ខ្ញុំចង់បកស្រាយអំពីការសាបព្រោះទង្វើអសិលធម៌របស់អ្នកនយោបាយទី3ខ្ញុំសូមបកស្រាយអំពីទង្វើអសិលធម៌របស់អ្នកនយោបាយនេះនឹងនាំទៅរកហានិភ័យសម្រាប់សង្គមដូចប្រដេកលោកតាំងសារដាសូមឲ្យខ្ញុំមានកម្រិតទៅលើចំណុចរបស់លោកពូសរំអ្វីខ្លះដែលលោកពូសរំបានលើកខាងដើមខ្ញុំសូមលើកចំចំផ្ទាល់ផ្ទាល់ងាយពីព្រោះយើងអត់មានពេលវេលាច្រើនទេបាទដូចជាព្រឹកមិញនៅពេលដែលកាសែត Cambodia Daily គាត់បានបង្ហោះសារជូនដំណឹងថាខ្ញុំនិងលោកពូសរំបាននឹងត្រូវផ្ដាល់សម្ភារនៅយប់នេះខាងក្រុមគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគាត់នាំគ្នាមកជេរមកប្រមាថមកប្រតិចផ្ដាសាមកលើរូបខ្ញុំរួមទាំងលោកពូសរំផងទាំងដែលខ្ញុំហើយនិងលោកពូសរំអត់ទាន់បានអីនិយាយពីគាត់សោះគ្រាន់តែបោះគាត់ជេរគាត់ជេរទាំង Cambodia Daily អ្នកដែលជូនដំណឹងជេរទាំងខ្ញុំជេរទាំងពូសរំដែលអត់ទាន់បាននិយាយអីថាអីឲ្យគាត់សុំអីតែបន្តិចគាត់សោះគាត់មកជេរខ្ញុំចង់ដាក់សំណួរសួរទៅថាតើខ្ញុំពូសរំហើយនិង Cambodia Daily នឹងខុសអីបានជាគ្រាន់តែជូនដំណឹងប៉ុណ្ណឹងមកជេរនេះគឺបង្ហាញច្បាស់ណាស់អំពីទង្វើអសីលធម៌របស់អ្នកនយោបាយនិងក្រុមបកពួករបស់អ្នកនយោបាយចំណុចដែលជាអសីលធម៌ធំដែលជាហានិភ័យនាំទៅដល់ឲ្យជាតិមានហានិភ័យនិងគ្រោះមហន្តរាយខ្លាំងនោះខ្ញុំលើក3ចំណុចទៀតទី1អ្នកនយោបាយដែលគាត់បានធ្វើកន្លងមកហ្នឹងគឺប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហ្នឹងបាវិចនារបស់ជាតិយើងប្រជាជនខ្មែរពូជសាសន៍ខ្មែរថែរក្សាប្រទេសថែរក្សាអត្តសញ្ញាណជាតិរបស់ខ្លួនប៉ុន្តែសម្រាប់អ្នកនយោបាយអសិលធម៌រូបនេះគាត់បានមើលងាយជេរប្រមាថជាតិខ្លួនឯងបានមើលងាយជេរប្រមាថសាសនារបស់ប្រជាជនខ្មែរមើលងាយនឹងប្រមាថទៅដល់អង្គព្រះមហាក្សត្រដែលជាព្រះមហាក្សត្ររបស់ប្រជាជនខ្មែររបស់ប្រទេសខ្មែរសួរថាតើគាត់មើលងាយស្អីខ្លះនៅក្នុងបណ្ដាញសង្គមនិងវេទិការបស់អ្នកនយោបាយរូបនោះគាត់បាននិយាយណាគាត់បានតែដៀលប្រជាជនខ្មែរថាជាពូជថោកទាបស្រុកខ្មែរជាស្រុកថោកទាបគាត់ប្រៀបធៀបប្រជាជនខ្មែរទៅនឹងសត្វឆ្កែជាដើមនេះគឺសត្វតែជាទង្វើអសិលធម៌ដែលជាហេតុនាំឲ្យជាតិរឿងនាំឲ្យជាតិយើងមានគ្រោះមហន្តរាយទៅថ្ងៃក្រោយតកតងនឹងការមើលងាយការជេរប្រមាថសាសនាព្រះសង្ឃដែលជាអ្នកផ្សព្វផ្សាយសាសនារបស់ព្រះសម្មាសម្ពុទ្ធក៏គាត់ហ៊ានប្រមាថគាត់ហ៊ានមើលងាយដែរដែលព្រះសង្ឃជាតំណាងឲ្យទង់ជ័យព្រះពុទ្ធសាសនាឲ្យប្រជាជនខ្មែរមួយប្រទេសគោរពលើកតម្កើងប៉ុន្តែអ្នកនយោបាយរូបនេះបានជេរប្រមាថព្រះសង្ឃដូចជាថ្ងៃមុនបដិគុណព្រះអង្គគ្រូសានសុជាលោកបានលើកទស្សនៈខ្លះដើម្បីអប់រំយុវជនយុវនារីឲ្យមានសិលឲ្យប្រព្រឹត្តទង្វើល្អប៉ុន្តែខ្ញុំឆ្ងល់ថាតើមិនដឹងហេតុអីបានជាអ្នកនយោបាយរូបនឹងទៅ capture យកសំណេររបស់លោកយកមកទៅសេដែលសំណេរនោះអត់មានប៉ះពាល់អីដល់សង្គមទាល់តែសោះហើយសំណេរនឹងកាន់ដើរសួរអ្នកណាក៏គេថាជាសំណេរដែលអប់រំយុវជនដែរសំណេររបស់ព្រះអង្គគ្រូសានសុជានឹងប៉ុន្តែអ្នកនយោបាយគឺទៅមនុស្សអសិលធម៌គឺអញ្ចឹងមែនពីព្រោះបើមិនបានធ្វើអសិលធម៌ទេគឺដេកអត់លក់បើមិនបានធ្វើទង្វើស្មោកគ្រោកទេគឺដេកអត់លក់គាត់យកសំណេររបស់ព្រះអង្គគ្រូសានសុជាយកមកទៅសេបន្ថែមជេរប្រមាថលោកថាលោកសានសុជារូបនេះក្បាលនឹងត្បូងចបទើបត្រូវសួរថាតើនេះទង្វើសិលធម៌ហើយគាត់ថាគាត់មានសិលធម៌ប៉ុន្តែ
បងប្អូនជនរំជាតិប្រជាជនខ្មែរទាំងអស់អាចមើលទង្វើរបស់គាត់ដែលគាត់ប្រើពាក្យអសុរោះពាក្យអសិលធម៌ពាក្យប្រមាថមើលងាយទៅលើព្រះសង្ឃដែលតំណាងឲ្យព្រះពុទ្ធសាសនាសុទ្ធតែក្បាលនឹងបងតបដែលសម័យនេះគេខំដឹកនាំប្រទេសគេខំកសាងប្រទេសយើងទាំងអស់គ្នាដែលជាប្រជាជនខ្មែរខំនាំគ្នារួបរួមគ្នាឲ្យរួចផុតពីសម័យបងចប់ប៉ុន្តែនេះអ្នកនយោបាយអសិលធម៌រូបនេះគាត់ទាញគាត់ចង់ទាញប្រទេសរបស់យើងនឹងឲ្យធ្លាក់ទៅសម័យបងចប់វិញខ្ញុំថាអ្នកណាក៏ដោយនិយាយខុសយ៉ាងម៉េចក៏ដោយអត់ដែលនៅឃើញផ្លត់រត់បងចប់ទេប៉ុន្តែហេតុអីបុគ្គលអសិលបុគ្គលនយោបាយអសិលធម៌រូបនឹងបានគាត់ចេះតែទាញទៅរត់បងចប់វិញព្រោះអីគាត់ថាមនុស្សធ្វើអីចេញពីចិត្តអញ្ចឹងបើគាត់និយាយអញ្ចឹងអាត្បូងចប់នឹងគឺវាចេញពីចិត្តរបស់គាត់នឹងហើយតកតោនឹងប្រមាថអង្គព្រះមហាក្សត្រប្រមាថអង្គព្រះមហាក្សត្រគាត់ធ្លាប់ប្រមាថអង្គព្រះមហាក្សត្រហ្មងស្ដេចក៏អាចស្អុយដែរប៉ុន្តែដល់ពេលខ្លួនគាត់និយាយខ្លួនគាត់ក៏និយាយតែម៉េចទេអាចអញមានវីតាមីនប្រជាជនខ្មែរស៊ីបាយគ្មានបញ្ញាអញ្ចឹងមកស៊ីអាចអញវិញមកពីព្រោះអាចអញមានវីតាមីនជាបាយសួរថាសម្ដីនឹងសម្ដីមានសិលធម៌ហើយសម្ដីនឹងអ្នកណាស្ដាប់ក៏អសិលធម៌ដែរនេះហើយដែលខ្ញុំថាជាទង្វើអសិលធម៌ធំធំដែលឈានទៅរកការដែលឈានទៅរកធ្វើឲ្យជាតិរបស់យើងនឹងជួបគ្រោះមហន្តរាយគាត់បានកើតលើទឹកដីខ្មែរទទួលបានគុណប្រយោជន៍ទទួលបានទ្រព្យសម្បត្តិរួមទាំងជីវិតរបស់គាត់ដែលរីកធំដុះដាលនៅក្នុងទឹកដីខ្មែរណាគឺដោយសារទឹកដីខ្មែរដោយសារវីរៈបុរសខ្មែរបន្សល់ទុកឲ្យគាត់បានប្រយោជន៍ពីទឹកដីខ្មែរចុះហេតុអីបានជាគាត់មើលងាយប្រជាជនខ្មែរហេតុអីបានមើលងាយវីរៈបុរសខ្មែរហេតុអីបានមើលងាយអង្គព្រះមហាក្សត្រខ្មែរមើលងាយទឹកដីខ្មែរមើលងាយស្រុកខ្មែរថាជាស្រុកថោកទាបបុគ្គលប្រភេទនេះប្រជាជនខ្មែរយើងហៅថាម៉េចគេគាត់ហៅថាបុគ្គលស៊ីបាយបោកឆ្នាំងហើយជាញយញយជាជឹកញាប់គាត់ឧស្សាហ៍ណាស់លើកដល់លើកតម្កើងអំពីវីរៈភាពរបស់បរទេសខាងក្រៅសួរថាវីរៈភាពរបស់ខ្មែរយើងគ្មានទេមានប៉ុន្តែហេតុអីបានជាគាត់មិនលើកតម្កើងមិនបានគាត់មិនសរសើរតាមខ្មែរយើងបុគ្គលប្រភេទនេះខ្មែរយើងហៅថាម៉េចគឺដង្កូវចេញពីសាច់គាត់និយាយអាក្រក់ស្ដាប់ថាអាដង្កូវចេញពីសាច់មានន័យថាវីរៈបរិសុទ្ធជាតិរបស់យើងមានទឹកដីខ្មែរយើងជាទឹកដីសម្បូរសប្បាយហេតុអីបានគាត់មិនចេះលើកតម្កើងហេតុអីបានគាត់មិនលើកសរសើរគឺបុគ្គលប្រភេទអសិលធម៌នឹងគឺត្រូវតែធ្វើទង្វើស្មោកត្រង់អសិលធម៌ប្រភេទហ្នឹងប្រសិនបើគាត់គិតអញ្ចឹងគាត់ធ្វើអញ្ចឹងតែម្នាក់គាត់ខ្ញុំក៏មិននិយាយដែរពីព្រោះតែបុគ្គលខ្លួនគាត់ប៉ុន្តែគាត់មិនត្រឹមតែធ្វើទេគាត់សាព្រោះអ្នកលោកកាំងសារដាកន្លែងខ្លួនណាគាត់ធ្វើហើយគាត់សាព្រោះទៅទៀតដូចជាព្រឹកមិញអញ្ចឹងគេនាំគ្នាមកជេរខ្ញុំជេរទាំងលោកពូសរំទេជាទេជេរទាំងខេមបូឌីដេលីនឹងហើយគឺជាលទ្ធផលដែលគាត់បានសាព្រោះសួរថាវិធីសាព្រោះរបស់គាត់មានប្រមាណកន្លែងនឹងខ្ញុំចង់និយាយឲ្យបងប្អូនជនរួមជាតិហើយនឹងអ្នកគ្រប់គ្រងគណៈបកសម្ព័ន្ធអំពីជាតិតាញ់ឲ្យដឹងហើយគាត់ក៏កំពុងតែដឹងខ្លួនដែរវិធីសាព្រោះរបស់គាត់មាន2ទី1គឺគាត់បង្ខំដោយព្រឹកមិញលោកតាំងសារ៉ាដាទាំងលោកពូសរំក៏ឃើញដែរហោពួកយើងយុទ្ធនាការអានឡាយហេករបស់ខាំបូឌីដេលីហ៎ពួកយើងរំគ្នាទៅជេរប្រចោតិចផ្ដាសាណាអានរក់ត្រុំអានរក់ហ្នឹងទៅនេះគឺមានកន្លែងខ្លះគឺបង្ខំមានអ្នកខ្លះគ្នាអត់ចង់ទេនៅក្នុងគណៈបកហ្នឹងគេដឹងខុសដឹងត្រូវដែរគេអត់ចង់ទេប៉ុន្តែបើមិនធ្វើគេតាមដានដូចសម័យប៉ុលពតគេតាមដានអ្នកណាមិនធ្វើគឺអ្នកឯងមានបញ្ហាអាហ្នឹងទី1វិធីបង្ខំទី2គឺគេបញ្ចុះបញ្ចូលអញ្ចឹងវិធីសាប្រុសរបស់គេគឺប្រើវិធីហ្នឹងសួរថាដើម្បីប្រើវិធីហ្នឹងបានគេយកគេធ្វើជាមធ្យោបាយដើម្បីសាប្រុសទី1គឺវត្ថុលោកតាំងសារណាដឹងឯងអង្គមុនវត្ថុគាត់សបផ្សាយច្រើនណាស់ប៉ុន្តែឥឡូវហ្នឹងសួរថាហេតុអីបានអត់អីបានឈប់ផ្សាយពីព្រោះគាត់អស់អីផ្សាយមិនមែនអស់មិនមែនអស់លុយអស់កាក់ទេគឺអស់អីនិយាយអស់អីនិយាយបើតាមតលុយហ្នឹងអាចផ្សាយបានដែរវត្ថុ1 2ចេះផ្សាយទៅប៉ុន្តែមានម្ចាស់វត្ថុខ្លះគេអត់ចូលចិត្តគេអត់ពេញចិត្តគេបិទគេឈប់ឲ្យផ្សាយហើយមានវត្ថុខ្លះគេឲ្យជួលដែរប៉ុន្តែគាត់វាអស់អីនិយាយខ្លួនឯងពីព្រោះអីអ្វីដែលគាត់និយាយទៅវាសិតតែជារឿងអសិលធម៌គាត់ថាពន្យល់តាមកពុតគ្មានពន្យល់ទេគឺស្រាប់ព្រោះទង្វើអសិលធម៌របស់គាត់នឹងគឺនាំគ្នាដើរជេរប្រចោគេដើរជេរប្រចោអ្នកនយោបាយដើរជេរប្រចោអង្គការសង្គមស៊ីវិលដើរជេរប្រចោព្រះសង្ឃអីជាដើមហ្នឹងអញ្ចឹងនៅពេលដែលខ្ញុំឃើញគាត់កំពុងតែសាព្រោះអញ្ចឹងខ្ញុំត្រូវតែទប់ស្កាត់រួមទាំងរគូសរំផងក៏ថាគាត់ត្រូវទប់ស្កាត់អញ្ចឹងខ្ញុំក៏ជាជនជាតិខ្មែរមួយដែរខ្ញុំត្រូវតែចូលរួមទប់ស្កាត់ទង្វើបែបហ្នឹងដែរពីព្រោះទង្វើបែបហ្នឹងហេតុអីបានខ្ញុំត្រូវទប់ស្កាត់ឥឡូវលោកតាំងសារដាមើលសេរី IC ណាសម័យប៉ុលពតជាដើមបាទIC សតាកសម័យពលពតប្រើត្បូងចប់ដើម្បីស្លាប់មនុស្សណាអញ្ចឹងយើងមើលឃើញទង្វើរបស់គាត់អ្វីដែលគាត់បានអះអាងគឺគាត់ឈានទៅរកធ្វើឲ្យជាតិរបស់យើងជួបគ្រោះមហន្តរាយបែបហ្នឹងអញ្ចឹងខ្ញុំត្រូវទប់ស្កាត់ហោ
ក្រៅពីវិទ្យុវាស្អីទៀតក្រៅពីវិទ្យុគាត់ប្រើបណ្ដាញសង្គមសម្ងៃហ្នឹងគឺគាត់ប្រើបណ្ដាញសង្គមបណ្ដាញសង្គមគាត់ប្រើដើម្បីអីប្រើដើម្បីពង្រួមកូនខ្មែរណាកាលណាតែអ្នកដែលទទួលវប្បធម៌អសិលធម៌របស់គាត់ហើយគាត់ថាឲ្យឪពុកម្ដាយអ្នកហ្នឹងក៏ដោយគាត់ខ្ញុំនិយាយអាក្រក់ស្ដាប់ថាគាត់ជេរពេចផ្ដាសាឪពុកម្ដាយអ្នកហ្នឹងក៏ដោយកូនដែលទទួលវប្បធម៌អាក្រក់អាវប្បធម៌អសិលធម៌ហ្នឹងហើយសើចសប្បាយលោកតាំងសារណាគាត់សើចសប្បាយគាត់ទៅជាសប្បាយនឹងនឹងមេគេហៅមេអសិលធម៌ហ្នឹងជេរឪពុកម្ដាយខ្លួនឯងទៅជាអញ្ចឹងណាអញ្ចឹងបានថាពួកយើងទាំងអស់គ្នាគួរតែប្រយ័ត្នទង្វើអសិលធម៌បែបហ្នឹងកាលណាតែអបណ្ដោយឯសាព្រោះនេះដោយកូវីដអញ្ចឹងកូវីដអ៊ីតាលីហេតុអីបានជាងាប់ច្រើនដោយសារតែគាត់ប្រហែសគាត់ផែងកូវីដអីកូវីដអីប៉ុន្តែដល់ពេលកូវីដចូលភ្លឹបគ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 ឹបងាប់រហូតដល់បិទទ្វារផ្ទះអញ្ចឹងទង្វើអសិលធម៌នេះគឺយើងត្រូវតែប្រយ័ត្នទាំងអស់គ្នាអត់ឲ្យទង្វើនេះរីកដុះដាលបានទេអញ្ចឹងដូចខ្ញុំថាមិញអញ្ចឹងកាលណាតែអ្នកទាំងអស់គ្នាណាដែលព្រមទទួលយកទង្វើអសិលធម៌ដែលគាត់សាបព្រោះនឹងហើយបើទោះបីជាគាត់ជេរពុកម្ដាយបុគ្គលនឹងនៅមុខបុគ្គលនឹងក៏បុគ្គលនឹងសប្បាយចិត្តដែរហេតុអីបានខ្ញុំលើកកន្លែងអញ្ចឹងនោះមើលនៅពេលដែលគាត់ប្រមាថបដិជគុណសានសុជានឹងក្បោកចោបសួរថាតើសមាជិកអស់នឹងមានចិត្តរង្គាសមានចិត្តដូចថាមានចិត្តគិតថាអសិលធម៌យូរថៃលោកអញ្ចឹងអត់ទេណាគ្រូសើចសប្បាយហូបជ្រាវអបអរសាទរនឹងទង្វើអសិលធម៌ដ៏ស្មោកប្រោករបស់បុគ្គលនឹងទេណាហើយបុគ្គលនឹងនាំគ្នាទៅជេរប្រមាថអញ្ចឹងអានឹងហើយខ្ញុំថានេះហើយជាទង្វើអសិលធម៌ដែលគាត់កំពុងតែសាបព្រោះយ៉ាងធ្ងន់ធ្ងរទៅលើសង្គមខ្មែររបស់យើងហើយពិភពលោកខ្លាចណាលោកតាំងសារដាហ្នឹងណាគឺគេព្យាយាមបំបិតណាស់មិនឲ្យមានទង្វើបែបហ្នឹងកើតឡើងទេពីព្រោះអីយើងមើលសេរីឃើញជាក់ស្ដែងសម័យប៉ុលពតដូចជាចំនួនពូសរមលោកតាំងសារដាប្រហែលជាកើតតន់លោកតាំងសារដាបើខ្ញុំប្រហែលជាយឺប៉ុន្តែខ្ញុំមើលតាមសភុអង្គការជាតិណាអីខ្ញុំមើលទៅគឺខ្លោចផ្សាក្នុងចិត្តណាពីព្រោះអីវាសាហាវសម្រាប់មនុស្សដែលប្រើត្បូងចប់ដល់ពេលលោកប្រធានគណៈបកសម្ព័ន្ធអំបីជាតិបតៃហ្នឹងគាត់និយាយភាសានឹងដែរអញ្ចឹងជាទង្វើមួយដែលគួរខ្លាចហ៎ចូលដល់ដំណាក់កាលទី3ជួរស្អីគេទង្វើអស់នេះហើយដែលនាំទៅរកហានិភ័យទៅដល់សង្គមជាតិរបស់យើងគាត់សាព្រោះកាលណាគាត់សាព្រោះច្រើនទៅច្រើនទៅគាត់បានអាគ្នាអាបកពួករបស់គាត់ដែលគាត់សាព្រោះទង្វើអសិលធម៌ហ្នឹងច្រើនទៅច្រើនទៅយើងជួរសង្គមនឹងសង្គមអីសង្គមសាហាវយងខ្នងសង្គមព្រៃផ្សៃសង្គមសម្លាប់គ្នាឯងដោយសម័យប៉ុលពតលោកតាសារដាសួរថាតើសម័យប៉ុលពតបាត់អីគឺសង្គមប៉ុលពតនេះគឺបាត់សិលធម៌មនុស្សអសិលធម៌ដឹងតែពីកាប់សម្លាប់ហើយមនុស្សអសិលធម៌លោកតាំងសារដាគឺមិនមែនរៀបចំប្រទេសដើម្បីសន្តិភាពទេណាគឺរៀបចំប្រទេសដើម្បីយកឈ្នះហើយកាលណាតែយកឈ្នះហើយកាលណាតែហើយមិនគ្រប់ត្រអញហើយគឺខ្មាំងដូចក្នុងគណៈបកសម្ព័ន្ធដើម្បីវិទ្យាសាស្ត្រសប្តាហ៍ចឹងអ្នកណាចេញទៅអានរੂកអាអាណាមិនគ្រប់ត្រអញដេរឆានហើយគឺជាសត្វរੂកអាណាគ្រប់ត្រអញព្រំថ្នាក់ខ្ពស់ចឹងទៅមានអីខុសពីសម័យប៉ុលពតសម័យប៉ុលពតគេគ្រាន់តែចោទថាខ្មាំងទេប៉ុន្តែដល់ពេលក្នុងគណៈបកសម្ព័ន្ធដើម្បីជាតបតៃអ្នកណាមិនគ្រប់ត្រខ្លួនឯងហើយនឹងគឺពួកអានរੂកហើយនឹងគឺពួកដេរឆានសួរថាទង្វើសម្ដីដែលគាត់បាននិយាយសួរថាសិលធម៌ទេអត់មានសិលធម៌ទេហើយសិលធម៌គាត់កំណត់ទៀតគាត់កំណត់ដោយសម័យប៉ុលពតចឹងសម័យប៉ុលពតគេសិលធម៌ដែរប៉ុន្តែមិនមែនជាសិលធម៌ដែលសង្គមគេត្រូវការទេគឺជាសិលធម៌ដែលកំណត់ដោយក្រមបព្វពួករបស់អ្នកដឹកនាំសម័យប៉ុលពតហ្នឹងអត់ឲ្យធ្វើការពេញមួយថ្ងៃអត់បង្អត់អាហារដល់ពេលគ្នាទៅបានអាហារតែទូជាមហូបដើម្បីគ្រាន់តែរស់អសិលធម៌យកទៅវាយចោលដល់ពេលក្នុងគណៈបកសម្ព័ន្ធដើម្បីព្រះតៃនេះអ្វីដែលគេធ្វើឧទាហរណ៍ដោយលោកតាំងសារដាបង្ហោះព័ត៌មានជូនដំណឹងទៅដល់ប្រជាជនខ្មែរថាខ្ញុំនឹងលោកពូសរមនឹងផ្ដល់សម្ភារល្ងាចនេះអញ្ចឹងគាត់ចោទថាអសិលធម៌ហើយគាត់នាំគ្នាមកជាបចោលោកតាំងសារាឃើញហ៎អញ្ចឹងហើយប៉ះលោតចៃដនខ្ញុំនិយាយថាចៃដនអញ្ចឹងចុះប៉ុន្តែលោកប្រធានគណៈបកសម្ព័ន្ធដើម្បីជាតៃមិនបាច់អរទេអានេះខ្ញុំឧទាហរណ៍ទេណាចៃដនស្រាប់តែគាត់ប្រមូលបានមនុស្សប្រភេទអសិលធម៌នឹងដែលគាត់សាព្រោះបានប៉ុណ្្នឹងបានប្រទេសនៅក្នុងដៃគាត់ណាសួរថាតើគាត់នឹងចាត់វិធានការយ៉ាងម៉េចណាគាត់នឹងចាត់វិធានការយ៉ាងម៉េចបើគាត់ប្រមាថប្រសងក្បាលនឹងធ្វើងចប់ណាបើគាត់ដៀលស្រុកខ្មែរគឺជាស្រុកថោកទាបណាខ្ញុំថានៅពេលដែលបុគ្គលអសិលធម៌នេះមានឱកាសកាន់ការងារស្រុកទេណាកាន់ការងារស្រុកទេណាជំហានទី1ដែលបុគ្គលអសិលធម៌នឹងធ្វើមុនគេគឺដូររបបហើយកាលណាតែដូររបបហើយគឺដឹងតវេទនីហើយអ្នកដែលធ្លាប់មានប្រវត្តិប្រឆាំងឬក៏មានធ្លាប់ប្រវត្តិទុបស្កាត់ទង្វើអសិលធម៌បុគ្គលហ្នឹងណាខ្ញុំថាត្បូងចប់ហ្នឹងនឹងកើតមានឡើងវិញអញ្ចឹងប្រជាជនខ្មែរទាំងអស់រួមទាំងខ្ញុំដែរ
ដើម្បីទប់ស្កាត់ទង្វើអសិលធម៌ទប់ស្កាត់កុំឲ្យមានអាសង្គមត្បូងចប់នឹងត្រឡប់មកវិញគឺពួកយើងចូលរួមទប់ស្កាត់ទាំងអស់គ្នាកុំឲ្យបុគ្គលសាហាវយងខ្នងនេះដើរសាប្រុសសាប្រុសទង្វើអសិលធម៌នឹងទៅដល់កូនខ្មែរដូចខ្ញុំថាមិនអញ្ចឹងនៅពេលដែលអ្នកដែលទទួលរងឬក៏ជឿជាក់ជឿសុខការបង្វក់ចំពោះទង្វើអសិលធម៌របស់បុគ្គលនឹងហើយគេស្ដីឲ្យម្ដាយគាត់ឪពុកគាត់ចេប្រមាថឪពុកម្ដាយគាត់មុខគាត់សើចទៀតណាគាត់ត្រេកអរអានឹងបានថាខ្ញុំប្រយ័ត្នទាំងអស់គ្នា